ពេលវេលាដ៏រ៉ូមែនទិកមានបញ្ហាខ្លះអាចកើតឡើងចំពោះអ្នកទាំងពីរឧទាហរណ៍បញ្ហាស្នេហានិងការរស់នៅប្រចាំថ្ងៃរបស់អ្នកជាពិសេសសុភាពរបស់ទាំងអស់សូមកុំមើលស្រាលចំពោះបញ្ហានេះយើងខ្ញុំមានវិធីសាស្ត្រព្យាបាលនិងដោះស្រាយបញ្ហាទាំងអស់នេះជូនដល់បរិយ័តទាំងអស់បានយ៉ាងមានប្រសិទ្ធភាពដើម្បីសុភមង្គលនិងពេលវេលាដ៏រ៉ូមែនទិករបស់លោកអ្នកសូមតាក់ទងមកកាន់លេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍ឬចូលទៅកាន់គេហទំព័រ www.poweroflight.us ជូមែល Whitening Cream គឺជាប្រភេទគ្រីមលាបឲ្យស្បែកសភ្លាមភ្លាមតាមរយៈពេល5នាទីសម្បីតាកន្លែងពិបាកដូចជាប្រអប់ដៃកែងដៃឃ្លៀកក្បាលជង្គង់ក៏អាចសបានដែរជាការពិតណាស់ស្ត្រីគ្រប់រូបតែងតែប្រាថ្នាចង់បានស្បែកសស្អាតម៉ត់រលោងឈប់ព្រួយបារម្ភទៀតទៅគ្រាន់តែលាបជូមែល Whitening Cream នៅលើស្បែកហើយម៉ាស្សាឲ្យគ្រីមជ្រាបចូលក្នុងស្បែករយៈពេល3ទៅ5នាទីអ្នកនឹងទទួលបានស្បែកសស្អាតដូចបំណងប្រាថ្នាលោកអ្នកអាចឃើញនូវប្រសិទ្ធភាពជាក់ស្ដែងជាមួយនឹងការសាកល្បងនៅលើដៃរបស់ខ្ញុំដោយផ្ទាល់វាពិតជាមានភាពខុសប្លែកពីគ្នាខ្លាំងមែនទែនអស្ចារ្យណាស់ចង់បានស្បែកសស្អាតសូមប្រញាប់ទូរស័ព្ទកម្មង់ទិញឥឡូវនេះព្រមទៅជូមែល Whitening Cream អ្នកមីងតើអ្នកមីងដឹងថាអ្វីគឺជាទឹកដោះរុក្ខជាតិទេទឹកសណ្តែកគឺសម្បូរទៅដោយជាតិប្រូតេអ៊ីននិងគ្មានជាតិខ្លាញ់ហេតុដូច្នេះវាជាទឹកដោះរុក្ខជាតិអញ្ចឹងតើអ្នកមីងដឹងថាអ្វីគឺជាមេទឹកដោះរុក្ខជាតិទេមេទឹកដោះរុក្ខជាតិវាគឺជាម៉ាស៊ីនកិនទឹកសណ្តែកចោលយ៉ាងចំនួនថ្មីម៉ាស៊ីនកិនទឹកសណ្តែកចោលយ៉ាងគឺជាម៉ាស៊ីនកិនទឹកសណ្តែកគ្មានសំណាញ់ម៉ាស៊ីនកិនសណ្តែកម៉ត់ចំណុចទីធំបំផុតនៅក្នុងចំណោម3ប្រភេទគឺកិនចេញបានគុណភាពល្អកិនម៉ត់គ្មានជាតិគ្រើមគ្មានសំណាញ់ទឹកសណ្តែកលំដាប់ទី1ទី2ទី3ម៉ាស៊ីនកិនទឹកសណ្តែកចំនួនថ្មីគឺប្រើប្រាស់បច្ចេកវិទ្យាកិនម៉ត់បំផុតដែលអាចធ្វើឲ្យចេញនូវទឹកសណ្តែកដែលឈ្ងុយឆ្ងាញ់គឺដូចជាចិញ្ចឹមមេទឹកដោះរុក្ខជាតិមួយនៅក្នុងផ្ទះអញ្ចឹងបច្ចេកវិទ្យាផ្លាច់ថ្មីទាំង3របស់ម៉ាស៊ីនកិនទឹកសណ្តែកចូលយ៉ាងគឺការកិនបំបាយល្អម៉ត់ការចំអិនវិលជុំវិញរួមទាំងរក្សាសីតុណ្ហភាពធានាថាកិនបានម៉ត់ល្អការចំអិនពេញលិញកិនទឹកសណ្តែកបានយ៉ាងល្អនិងស្រស់ធ្វើឲ្យអ្នកទទួលបានទឹកដោះរុក្ខជាតិដែលមានសារជាតិបំប៉ននិងឈ្ងុយឆ្ងាញ់ខាប់ធម្មជាតិបានយ៉ាងងាយម៉ាស៊ីនកិនទឹកសណ្តែកចំនួនថ្មីជួយយ៉ាងបច្ចេកវិទ្យាទី1រចនាមករូបរាងសមល្មមល្អណាស់នេះគឺជាម៉ាស៊ីនទឹកសណ្តែកធម្មតាហើយនេះគឺជាម៉ាស៊ីនទឹកសណ្តែកជួយយ៉ាងពេលនេះខ្ញុំនឹងដាក់គ្រាប់សណ្តែកសៀង2គ្រាប់ចូលទៅសងខាងចាំមើលចុះម៉ាស៊ីនធ្វើទឹកសណ្តែកជួយយ៉ាងបានផលិតទឹកសណ្តែកពេលដែលម៉ាស៊ីនធម្មតាមិនបានកិនបំបែកតើហេតុអីទៅព្រោះម៉ាស៊ីនធ្វើទឹកសណ្តែកធម្មតាបានប្រើនៅកម្លាំងវិលជុំយ៉ាងលឿនដើម្បីបំបែកគ្រាប់សណ្តែកបែបនេះធ្វើឲ្យកម្រិតនៃការបំបែកឆ្ងាយហើយធ្វើឲ្យកម្លាំងបំបែកថយចុះហើយប្រសិទ្ធភាពទាបរួមទាំងមិនអាចបញ្ចេញជីវជាតិម៉ាស៊ីនកិនទឹកសណ្តែកចូលយ៉ាងបានប្រើប្រាស់នៅចន្លោះតូចបច្ចេកវិទ្យាល្អបំផុតធ្វើឲ្យគ្រាប់សណ្តែកនីមួយៗបំបែកបានតូចល្អិនហើយបញ្ចេញជីវជាតិមកក្រៅបានទាំងស្រុងទឹកសណ្តែកកិនបានមកល្អទៅមានជីវជាតិកាន់តែច្រើនទឹកសណ្តែកស្រស់ល្អពីធម្មជាតិធ្វើចេញពីម៉ាស៊ីនកិនទឹកសណ្តែកចូលយ៉ាងសេវាកម្មរបស់ចូលយ៉ាងដឹកជញ្ជូនទូទាំងប្រទេសអាចតាក់ទងពួកយើងបាន24ម៉ោងតាមរយៈលេខទូរស័ព្ទដែលមាននៅលើកញ្ចក់ទូរទស្សន៍ចូលយ៉ាងម៉ាស៊ីនផលិតអាហារដែលមានផាសុកភាពហូញើគឺជាវិធីរក្សាសុខភាពល្អបំផុតថ្ងៃនេះអ្នកហូញើនៅអ្នកហូចានប៉ុណ្ណាមនុស្សបច្ចុប្បន្នមានសភាពនៅក្នុងការរស់នៅស្មារតីតឹងតែងពេលនេះឲ្យតែមានទូមួយនេះនៅផ្ទះគឺអាចសោយសុខនៅការស្ប៉ានៅផ្ទះខ្លួនឯងបានធាតុក្តៅឆ្លងកាត់បាតជើងតាមសរសៃទៅគ្រប់ទីកន្លែងពេញដងខ្លួនមានប្រសិទ្ធភាពដែលប៉ែតចិនហៅថាក្បាលត្រជាក់ជើងក្តៅក្រោយពេលប្រើអ្នកនឹងយល់ថាងាយស្រួលគេងរួមទាំងសាច់ដុំតឹងណែនបន្ធូរមកវិញទាំងស្រុងនេះដូចជាក្រោយពេលហាត់ប្រាណហើយងូតទឹកក្តៅនិងគេងលក់យ៉ាងស្រួលប្រើ30នាទីអាចបញ្ចេញញើសបាន 2000 cc ដុតកាឡូរីស្មើនឹងអ្នករត់10គីឡូម៉ែត្រស្មើនឹងការហាត់ដេកងើបចុះឡើង500ដងហើយអ្នកប្រើក្តៅពេញខ្លួនបញ្ចេញញើសច្រើននេះបង្ហាញថាស្ថានភាពចរន្តឈាមល្អលោកអ្នកប្រកាសជាមិនស្ដាយលុយនោះទេពេលដែលជាទៅហៃនោះពិតជាស្លូខ្លួនខ្លាំងណាស់ជាខ្ញុំចាស់វាពិតជាបានស្លូខ្លួនដោយហាត់កីឡារាប់សិបឆ្នាំមកអញ្ចឹងចេញញើសអស់លិញពីក្នុងខ្លួនពិតជាអស្ចារ្យមែនទូឆ្ពង់ហុំស្ប៉ាអស្ចារ្យណាស់ប្រញាប់ទូរស័ព្ទមកជាឥឡូវនេះព្រមទៅលោកអ្នកនឹងបានទូឆ្ពង់មកពីជប៉ុនហុំស្ប៉ាអាចឆ្ពង់បានទាំងក្រុមគ្រួសារក្នុងឆ្នាំ2011ផលិតផលសំណក់រៀងដំណប់ថ្នាក់អន្តរជាតិ SBC Diet Program ដាំដៃដាំភ្លៅសាច់ក្បាលពោះបាត់អស់ហើយកលែងទល់លេមុខទីទឹកមុខក៏កាន់តែស្រាប់មកផលរោគភាពបីក្មេងវិញ SBC Diet Program ជួយដុតបំផ្លាញជាតិខ្លាញ់របស់អ្នកមានថាមពលកាត់បន្ថយជាតិខ្លាញ់
រក្សារាងស្គមរហូតញ៉ាំយ៉ាងណាក៏មិនធាត់ដែរ SBC Diet Program មានជំនាញនៅក្នុងការបន្ថយខ្លាញ់មិនប៉ះពាល់ដល់ជាតិទឹកនិងសារធាតុចិញ្ចឹមឡើយក្នុងពេលសម្រករាង